ជាបឋមខ្ញុំព្រះករុណាខ្ញុំបាទយើងខ្ញុំសូមក្រាបបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈជាទីគោរពសូមក្រាបបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកអុកញ៉ាអស់លោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនទាំងអស់ជាទីគោរពរាប់អាននេះគឺជាកម្មវិធីរុក្ខជាតិឱសថកម្ពុជាដែលយើងទើបនឹងបើកទំព័រថ្មីតាមរយៈទូរទស្សន៍និពន្ធដែលបានទទួលការឧបត្ថម្ភពីឱសថបុរាណសញ្ញាភ្នំទ្រទ្រង់ហើយនឹងតែសុខភាពផ្លែភ្នៅនៅក្នុងកម្មវិធីនេះយើងខ្ញុំក៏បានអញ្ជើញវិក្កាមផ្ទាល់គឺលោកវ៉ាន់ឡនជាលោកគ្រូនៃឱសថបុរាណសញ្ញាភ្នំទ្រទ្រង់ដើម្បីចូលរួមបកស្រាយរាល់រុក្ខជាតិទាំងអស់ដែលមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយមានសារៈសំខាន់សម្រាប់ផ្សំទៅជាឱសថគោលបំណងសម្រាប់កម្មវិធីរុក្ខជាតិឱសថកម្ពុជាសំខាន់នៅក្នុងកម្មវិធីនេះគឺមាន3ទី1គឺដើម្បីបង្ហាញជូននៅសក្តានុពលរុក្ខជាតិឱសថកម្ពុជាទី2ដើម្បីលើកកម្ពស់ឱសថបុរាណខ្មែររបស់យើងទី3ដើម្បីទាញការចាប់អារម្មណ៍របស់ទូរទស្សនិកជនឲ្យយល់ដឹងអំពីគុណសម្បត្តិនិងគុណវិបត្តិនៃឱសថបុរាណបាទឥឡូវនេះកុំឲ្យខាតពេលវេលាយូរក៏សូមជម្រាបសួរសម្រាប់លោកគ្រូផងដែរបាទសូមជម្រាបសួរបាទសូមអគុណសូមជម្រាបសួរហើយក៏សូមគោរពជម្រាបសួរទូរទស្សនិកជនលោកអ្នកដែលកំពុងតាមដាននិងស្ដាប់ឬក៏ទេសនានៃការផ្សាយពីទូរទស្សន៍និពន្ធ NTV ជាទីគោរពរាប់អានបាទយើងខ្ញុំពិតជាមានមោទនភាពណាស់ហើយដែលត្រូវបានអញ្ជើញជាវាគ្មិនក្នុងការបកស្រាយអំពីរុក្ខជាតិឱសថកម្ពុជាដែលរុក្ខជាតិទាំងអស់នោះបានដុះនៅលើទឹកដីដ៏បវរនៃព្រះរាជាណាចក្រកម្ពុជានៃយើងបាទនេះជាគុណប្រយោជន៍ណាស់ដែលយើងមានឱកាសបកស្រាយឱសថទាំងអស់នេះដោយសាការីបានលើកឡើងអំបញ្ញមិញអញ្ចឹងសក្តានុពលរុក្ខជាតិឱសថកម្ពុជាមានច្រើនណាស់នេះនៅក្នុងសម័យបារាំងគឺដឹកយកទៅទាំងតោនណាយើងបាត់រុក្ខជាតិមួយចំនួនដឹកទៅទាំងតោនដើម្បីយកទៅប្រទេសបារាំងនេះសម័យក្រោយមកទៀតគឺឃើញថាមានការអភិរក្សថែរក្សាបានច្រើនអញ្ចឹងដើម្បីលើកកម្ពស់ឱសថបុរាណកម្ពុជាយើងផងក៏យើងយកឆ្លៀតឱកាសយកកម្មវិធីនេះដើម្បីលាតត្រដាងជូនទូរទស្សនិកជនហើយមួយផ្នែកទៀតក៏យើងចង់ទាញការចាប់អារម្មណ៍នេះពីបងប្អូនប្រជាពលរដ្ឋខ្មែរយើងឲ្យបានជ្រាបផងដែរព្រោះឥឡូវហ្នឹងបើសិនជាមានអ្នកណាដែលសាច់សអ្នកគោលអ្នកភ្នំពេញពិតប្រកបលើថាឱសថបុរាណគេហ្នឹងអត់ហ៊ានទទួលទានឱសថបុរាណនេះខ្លាចមានជំងឺបាទមូលហេតុនេះបានគាត់លើកឡើងថាទទួលទានឱសថបុរាណខ្លាចជំងឺពេលខ្លះគាត់ហ្នឹងលោកគ្រូពេទ្យបានប្រាប់ខ្ញុំថាទទួលទានឱសថបុរាណទៅវាមានបញ្ហាជំងឺថ្លើមជំងឺអីណាប្រទេសផ្ដាស់អត់តាមពិតអ្នកវិទ្យាសាស្ត្រក៏ដូចជាអ្នកបុរាណសិក្សាវាមិនខុសគ្នាទេអ្នកវិទ្យាសាស្ត្រខ្ញុំបុរាណក៏ខ្ញុំសិក្សាដូចគ្នាទេជំងឺថ្លើមកើតដោយសារហេតុ3សំខាន់បាទណាអាហ្នឹងយើងឈឹមបើកវងកញ្ចក់ទេហេតុទី1គឺជំងឺថ្លើមឆ្លងចេញពីឪពុកម្ដាយមានន័យថាជា gen របស់ឪពុកម្ដាយហ្នឹងគឺបង្កឲ្យមានឆ្លងមកដល់យើងទាំងអស់គ្នាអាហ្នឹងជំងឺទី1ហេតុផលទី1ហេតុផលទី2គឺជំងឺនេះគឺឆ្លងដោយសារឬក៏កើតដោយសារអាហារនៃចំណីអាហារដែលយើងទទួលទានដែលលោកអ្នកទទួលទានបរិយទទួលទានគ្រឿងស្រវឹងទទួលទានចំណីអាហារដែលផ្ទុកទៅដោយសារជាតិគីមីច្រើនហ្នឹងគឺវាមានរលាកថ្លើមហ្នឹងវាមានវាឆ្លងមកអញ្ចឹងនៅហេតុផលទី3គឺឆ្លងដោយឈាមជាពិសេសអ្នកដែលគេហៅថា high sexual intercourse អ្នកដែលមានដៃគូរួមរូបភេទច្រើនហ្នឹងគឺមានបញ្ហាប្រឈមនឹងការឆ្លងជំងឺថ្លើមនឹងច្រើនអញ្ចឹងយើងសួរថាតើវិភាគទៅវាមានចំណុចណាដែលឆ្លងពីដើមឈើវាគ្មានវាអត់មានកន្លែងណាដែលបញ្ជាក់ថាឆ្លងពីដើមឈើទេដូច្នោះយើងមិនគួរឲ្យតម្លៃវាទាបពេកឬក៏បន្ទោសបង្អាប់ថាផឹកដើមឈើទៅវាមានបញ្ហាសុខភាពអីចុះបុរាណខ្មែរយើងតាំងពីដើមទីមកដែលយើងទទួលទានតែឱសថបុរាណដែលមិនមានផ្នែកវិទ្យាសាស្ត្ររីកចម្រើននោះតើអ្នកទាំងអស់នោះវាខ្លាចយ៉ាងណាពីដើមមកមនុស្សយើងរស់សិត90ឆ្នាំ80ឆ្នាំ70ឆ្នាំឥឡូវនេះ60ជាងមិនតាន់ស្កើសក់អស់ទៅបាក់ធ្មេញអស់ទៅចាស់ទៅជាស្លាប់ដែលជាបន្តនេះគឺជាបញ្ហាមួយដែលយើងខ្ញុំចង់បញ្ជាក់ជូនទេណាបាទអរគុណហើយសម្រាប់កម្មវិធីរុក្ខជាតិឱសថកម្ពុជានេះទូរទស្សនិកជនគឺអាចតាមដានទស្សនាបាននៅរៀងរាល់ថ្ងៃច័ន្ទគឺពីវេលាម៉ោង 11:30 នាទីរហូតដល់ម៉ោង 12 អញ្ចឹងតាក់ទងទៅនឹងកម្មវិធីរុក្ខជាតិឱសថកម្ពុជានេះលោកបណ្ឌិត
គឺនឹងលើកឡើងនៅរុក្ខជាតិមួយប្រភេទផ្សេងទៀតដើម្បីមកវិភាគជូនបកស្រាយជូនទៅដល់ទូរទស្សនិកជនឲ្យបានជ្រាបផងដែរបាទសូមចេញលោកគ្រូបាទជាបន្តទៅនេះគឺយើងលើកយកដើមកន្ទុយកំប្រុកបាទពាក្យថាកន្ទុយកំប្រុកអ្នកខ្លះក៏ថាតើកន្ទុយសัตว์កំប្រុកនឹងឬក៏យ៉ាងណាដើមឈើស្រុកខ្មែរយើងឈ្មោះពីរោះណាណែអត់ដូចប៉ុន្តែព្រោះមិនដល់ស្រុកចិនទេស្រុកចិនមានលីងជីវមានគុយជីងមានហ្វូហ័រមានអីច្រើនណាឈ្មោះនៅស្រុកចិនប៉ុន្តែដើមឈើស្រុកខ្មែរយើងឈ្មោះក៏ព្រោះមិនចាញ់តាមឈើដើមរុក្ខជាតិនៅស្រុកចិនបាទអ្នកខ្លះក៏ថាផ្សិតលីងជីវមាននៅស្រុកចិនតែមាននៅស្រុកខ្មែរទេយល់ច្រឡំហើយស្រុកខ្មែរយើងមានណាផ្សិតលីងជីវដុះទៅតាមនៅតាមភ្នំមកមានផ្សិតលីងជីវនាំមកមួយចិនថោកជាងស្រុកខ្មែរទេអាហ្នឹងសូមជម្រាបជូនអញ្ចឹងថ្ងៃនេះគឺយើងនឹងលើកយកដើមកន្ទុយកំប្រុកនេះមកជំរាបជូនហើយលក្ខណៈរបស់រុក្ខជាតិនេះគឺជាតណ្ហជាតិពាក្យតណ្ហជាតិហ្នឹងឲ្យលោកអ្នកទៅបើកវចនានុក្រមមើលទៅខ្ញុំមិនបញ្យល់ទេដែលមានមេឃខ្ចីហើយមានរោមគ្របដណ្ដប់រុក្ខជាតិទាំងមូលហ្នឹងគឺមានរោមគ្របដណ្ដប់ស្គាល់ដើមសាវម៉ាវសាវម៉ាវព្រៃបាទស្គាល់បាទដើមសាវម៉ាវព្រៃមានរោមគ្របដណ្ដប់ដែរណាបាទវាមានរោមអញ្ចឹងចំពោះស្លឹកស្លឹកកន្ទុយកំប្រុកហ្នឹងគឺមានស្លឹកពណ៌បៃតងខ្ចីមានរាងពងក្រពើស្រួចចុងដែលដុះទល់តងរាងរើមហើយមានមេឃបែកខ្ចីហើយមានកូនស្លឹកចែកជា2ទៅ7មេឃឯណោះណាស្លឹកតងវាចែកទៀតចែកមេឃពី2ទៅ7មេឃចំពោះផ្កាវិញគឺមានផ្កាពណ៌ស្វាយខ្ចីណាពេលចាស់คล้ายជាពណ៌សផ្កាមានផ្កាចាស់និងផ្កាខ្ចីណាផ្កាខ្ចីគឺពណ៌ស្វាយខ្ចីតែដល់ពេលផ្កាចាស់ហ្នឹងគឺពណ៌សវិញរាងវែងមូលមានផ្កាជាច្រើននៅដុះចុងមេឃផ្កាមានប្រវែងពី3ទៅ6សង់ទីម៉ែត្រចំពោះផ្លែគឺមានរាងពងក្រពើអត់មានរោមទេផ្លែហ្នឹងគឺពងក្រពើតែគ្មានរោមទេផ្លែមានរោមគឺផ្លែអីដូចផ្លែថ្កូវមានរោមទេផ្លែថ្កូវស្គាល់ផ្លែថ្កូវទេបាទដូចជាអត់ស្គាល់ផ្លែថ្កូវទេចុះផ្លែភ្នៅមានរោមទេផ្លែភ្នៅអត់បាទហ្នឹងផ្លែភ្នៅអត់មានរោមទេតែផ្លែថ្កូវគឺបាទមានរោមចំពោះការដាំដុះវិញបាទដុះដោយខ្លួនឯងនៅតាមតំបន់ភ្នំខ្ពង់រាបវាលរៀបដែលព្រៃរបោះឬក៏បន្តពូជដោយប្រើគ្រាប់អញ្ចឹងយើងគិតថារុក្ខជាតិទាំងមូលពេលខ្លះដោយសារការកាប់បំផ្លាញព្រៃឈើអាចនឹងបាត់បង់រុក្ខជាតិអសត់មួយចំនួនបាត់បង់និយាយរួមខ្ញុំមួយថ្ងៃនេះខ្ញុំឃើញដូចជាផ្សិតសក្រមអីគឺឃើញមានតែនៅផ្សារអូអាស័យណាបើឲ្យយើងទៅរកផ្សិតសក្រមនៅព្រៃភ្នំគឺលេងមានហើយខ្ញុំសង្ស័យថាផ្សិតសក្រមហ្នឹងគឺបំពន់ផងបដោះផងមិនមែនជាផ្សិតសក្រមជាក់លាក់មិនមែនជាផ្សិតសក្រមដែលដុះដោយធម្មជាតិផ្សិតសក្រមដែលដុះដោយធម្មជាតិមានក្លិនឈ្ងុយក្រអូបរាងក្រអួនហើយជាថ្នាំពូកែសម្រាប់ការប្រើប្រាស់ទៅលើថ្នាំស្ក្រមក្នុងដូចជាអ្នកក្អកធ្លាក់ឈាមអ្នកអីហ្នឹងគឺប្រើផ្សិតសក្រមហ្នឹងត្រូវប៉ុន្តែឡៃឥឡូវហ្នឹងគឺដើរក្នុងព្រៃអត់ឃើញមានទេផ្សិតសក្រមណាបាទអញ្ចឹងគឺថាគូពិបាកដែរនេះការប្រើប្រាស់គឺប្រើរុក្ខជាតិទាំងមូលបាទរុក្ខជាតិទាំងមូលហ្នឹងគឺប្រើជាឱសថមានន័យថាយើងចង់យកស្លឹកក៏បានយើងចង់យកផ្កាក៏បានយើងចង់យកផ្លែហ្នឹងក៏បានយើងចង់យកដើមក៏បានចង់យកសម្បកក៏បានចង់យកឫសក៏បានហើយចំពោះការប្រើប្រាស់ដោយឡែកសម្រាប់ការប្រើប្រាស់សម្រាប់ការព្យាបាលវិញគឺថ្នាំនេះរុក្ខជាតិនេះគឺអាចប្រើជាថ្នាំកម្លាំងបាទបើកម្លាំងមានអ្នកខ្លះគាត់ខ្សោយគឺយើងអាចប៉ុន្តែដូចខ្ញុំបានលើកថាតើយើងអាចប្រើដើមឈើម្ដងនេះបើកម្លាំងបានទេថ្នាំបើកម្លាំងដែលយើងប្រើពូកែស័ក្តិសិទ្ធិហើយមានគុណភាពក្នុងការប្រើគឺ2ដណ្ដប់មុខដែលយើងប្រើណែកន្ទុយកបុកហ្នឹងក៏គេប្រើរួមបញ្ចូលណាមើលកន្ទុយកបុកត្បាល់ដែកក្បាលដែកកម្រើកគុំមើមថ្នាំចិនណែសុទ្ធសឹងតែជាដបពៅគាត់សគាត់ក្រហមនេះសុទ្ធតែជាថ្នាំពៅដែលយើងប្រើថ្នាំពៅអ្នកដែលខ្សោយជាពិសេសអ្នកដែលអាសាឈឺជង្គង់ណាអូគាត់ឈឺចុកចាប់ជង្គង់មែនតើគាត់ឈឺជង្គង់គឺគាត់ប៉ុន្តែសួរថាឲ្យប្រជាជនត្រូវអានឹងបានទេគាត់ស្គាល់នឹងត្រូវណាបានបាទមានគ្រូអសត់បានញ៉ាំនំត្រួតត្រង់ទេមានអានឹងអញ្ចឹងយើងប្រើជារុក្ខជាតិនេះសម្រាប់បើកម្លាំងក៏បានបាទសម្រាប់ជំងឺផ្ដាសាយអ្នកផ្ដាសាយគឺយើងអាចយកមកដាំទឹកហូបក៏បានយើងអាចយកមកដាំឆ្ពង់ឬក៏ហោលក៏បានអ្នកក្អកណាគ្រុនញាក់ក៏គេអាចប្រើតែរុក្ខជាតិមុខនឹងទេគេប្រើមាន
វត្ថុទៀតផ្សំមកវា8 9មុខទៀតនោះសម្រាប់ការគ្រូនញាក់នោះណែពឹសអាចកុកណែព្រូនខ្សែអំបោះណែក្អកធ្លាក់ឈាមនោមឈាមណែរបួសចេញឈាមក្មេងមិនក្លៀនបាយឬក៏ដោះសាច់ច្រមុះណែដោះសាច់អីហ្នឹងគឺយើងយកថ្នាំហ្នឹងមកប្រើបានប៉ុន្តែគេប្រើលាយទេមិនមែនប្រើតែមួយមុខទេណាប្រើលាយអញ្ចឹងគ្រាន់តែរុក្ខជាតិទាំងអស់នេះគឺបញ្ជាក់ជូនថាកុំយកវាទៅប្រើតែឯងតែយកប្រើតែឯងមកបន្ទោសគ្រូសុទ្ធបរាហ្នឹងលោកគ្រូឯងនិយាយកុហកខ្ញុំមិនបាននិយាយកុហកទេខ្ញុំនិយាយការពិតប៉ុន្តែมันអាចប្រើតែឯងទេណាគឺសួរគ្រូសុទ្ធបរានមកគ្រូសុទ្ធបរាននឹងឆ្លើយថាលើប្រើរូបមន្តណាបូកបញ្ចូលទៀតអញ្ចឹងណាបាទឥឡូវនេះគឺយើងសូមពេលសម្រាប់បន្តិចទៅហើយសូមឲ្យសហការីជំរាបជូនម្ចាស់ឧបត្ថម្ភកម្មវិធីតែសុខភាពផ្លែភ្នៅរបស់យើងគឺយើងអាចឲ្យអ្នកយកទៅបោះដុំនឹងលក់រាយបានណាតែសុខភាពផ្លែភ្នៅដោយឡែកសម្រាប់ឱសថបុរាណទាំងមូលគឺអត់បានទេដោយសារឱសថបុរាណត្រូវការត្រួតពិនិត្យដោយខ្ញុំផ្ទាល់សម្រាប់តែសុខភាពគឺខ្ញុំអនុញ្ញាតទូទាំងប្រទេសណាឲ្យបោះដុំឬក៏លក់រាយអាចមកចរចាជាមួយយើងខ្ញុំបានណាបាទអរគុណច្រើនសម្រាប់លោកគ្រូដែលបានធ្វើការបកស្រាយក៏ដូចជាវិភាគជូនឲ្យលម្អិតអំពីរុក្ខជាតិអញ្ចឹងទូរទស្សនិកជននៅវគ្គបន្តនឹងទទួលជ្រាបដឹងអំពីគុណប្រយោជន៍គុណវិបត្តិនៃរុក្ខជាតិផ្សេងទៀតហើយមុននឹងសម្រាប់ជួបជាមួយនឹងម្ចាស់ឧបត្ថម្ភនៃកម្មវិធីយើងខ្ញុំក៏សូមថ្លែងអំណរអគុណទៅដល់ឱសថបុរាណសញ្ញាភ្នំទ្រទ្រង់ដែលបានឧបត្ថម្ភនៅក្នុងកម្មវិធីឱសថរុក្ខជាតិកម្ពុជាហើយនឹងតែសុខភាពផ្លែភ្នៅដោយដែលលោកគ្រូបានមានប្រសាសន៍ណាសម្រាប់បងប្អូនរបស់យើងដែលចង់បានតែសុខភាពផ្លែភ្នៅដើម្បីយកទៅហូបជំនួយសុខភាពឲ្យល្អអាចជើញតំណែងតំណងមកកាន់លោកគ្រូផ្ទាល់ដើម្បីយកទៅចែកចាយបន្តបានដោយឡែកឱសថបុរាណសញ្ញាភ្នំទ្រទ្រង់លោកអ្នកមានបញ្ហាជំងឺក៏អាចមកពីគ្រូពិភាក្សាជាមួយនឹងលោកគ្រូផ្ទាល់ហើយក៏ទទួលយកនៅការព្យាបាលផងដែរសម្រាប់អាសយដ្ឋានឱសថបុរាណសញ្ញាភ្នំទ្រទ្រង់វិញគឺនៅអាគារ 2A ផ្លូវលេខ 53BT នៅភូមិក្បាលទំនប់សង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញលេខទូរស័ព្ទរបស់លោកគ្រូគឺមាន3ប្រព័ន្ធខ្សែទី1គឺ081លេខ4លេខ5លេខ6លេខ7លេខ8លេខ0 090លេខ4លេខ5លេខ6លេខ7លេខ8លេខ0 086លេខ4លេខ5លេខ6លេខ7លេខ8លេខ0បាទកម្មវិធីរុក្ខជាតិឱសថកម្ពុជាសូមសម្រាប់បន្តិចជួបនឹងម្ចាស់ឧបត្ថម្ភនៃកម្មវិធី បាទអរគុណច្រើនសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធីរុក្ខជាតិឱសថកម្ពុជាដែលបានទទួលការឧបត្ថម្ភពីឱសថបុរាណសញ្ញាភ្នំទ្រទ្រង់ហើយនឹងតែសុខភាពផ្លែភ្នៅបាទហើយកម្មវិធីរុក្ខជាតិឱសថកម្ពុជានេះគឺទទួលការឧបត្ថម្ភពីឱសថបុរាណសញ្ញាភ្នំទ្រទ្រង់ហើយនឹងតែសុខភាពផ្លែភ្នៅដែលកម្មវិធីយើងគឺមានវេក្មិនគឺលោកគ្រូវ៉ាន់ឡនដែលជាលោកគ្រូនៃឱសថបុរាណសញ្ញាភ្នំទ្រទ្រង់អរគុណឥឡូវយើងកុំឲ្យខាត់ពេលវេលាយូរក៏សូមប្រកួតទូនីតិជាបន្តទៅកាន់លោកគ្រូដើម្បីនឹងធ្វើការបកស្រាយក៏ដូចជាវិភាគជូនជាបន្តនៅរុក្ខជាតិបាទអរគុណបាទសូមជើញលោកគ្រូបាទសូមអរគុណមុននឹងបកស្រាយទៅបញ្ហារុក្ខជាតិបន្តទៀតយើងខ្ញុំក៏សូមសំណូមពរជូនដល់បងប្អូនប្រជាពលរដ្ឋយើងជាពិសេសលោកអ្នកដែលកំពុងតែកាប់ទន្ទ្រានរៀនយកព្រៃជាដីចំការក្តីជាដីសម្បត្តិសេដ្ឋកិច្ចខុសច្បាប់អ្នកខ្លះក៏សម្បត្តិសេដ្ឋកិច្ចវាត្រូវច្បាប់ប៉ុន្តែអ្នកខ្លះហ្នឹងគឺកាប់យកទាំងបំពេញទាំងខុសច្បាប់ហើយព្រៃឡង់ដែលត្រូវបានអភិរក្សនិងថែរក្សាដោយរាជរដ្ឋាភិបាលដែលត្រូវទទួលបន្ទុកដោយក្រសួងបរិស្ថានគឺយើងចូលរួមថែរក្សាទាំងអស់គ្នាខ្ញុំពិតជាមានការបារម្ភណាស់បាទចំពោះការបាត់បង់នៅរុក្ខជាតិទាំងអស់នោះព្រោះនោះគឺជារុក្ខជាតិដែលមានអត្ថប្រយោជន៍មិនត្រឹមតែជាព្រៃដែលអាចជួយទប់ស្កាត់នៅទឹកជំនន់ជួយការពារនៅខ្យល់ព្យុះណាជួយឲ្យដីមានសំណើមអីផ្សេងទៅតាមបច្ចេកទេសនោះទេប៉ុន្តែវាក៏ជារុក្ខជាតិដែលផ្ដល់ឲ្យដ៏មានសារៈសំខាន់សម្រាប់ឱសថហើយខ្ញុំគិតថាដោយសារប្រទេសយើងកំពុងតែអភិវឌ្ឍ
ហើយយើងខ្ញុំទាំងអស់គ្នាជាគ្រូឱសថបុរាណនេះកំពុងតែសិក្សាស្រាវជ្រាវនឹងថ្ងៃណាមួយអាចស្វែងរកនៅចំណុចសំខាន់ដែលនៅគុណប្រយោជន៍ដ៏ល្អដែលជាប្រយោជន៍សម្រាប់ជូនដល់ប្រជាជនកម្ពុជាយើងគ្រប់រូបតែម្ដងនេះជាហេតុផលដែលធ្វើឲ្យយើងខ្ញុំលើកឡើងតែម្ដងនោះឥឡូវនេះគឺយើងងាកមករុក្ខជាតិបន្តទៀតបាទដើមឈើបន្តគឺគេហៅថាកញ្ជើបាយដាច់ស្គាល់ពាក្យកញ្ជើបាយដាច់ទេដូចជាមិនសូវយល់ស្គាល់ដើមបាយក្តាំងទេបាទស្គាល់បាទអ្នកខ្លះគាត់ទូរស័ព្ទមកសួរខ្ញុំថាសូមលោកគ្រូជួយប្រាប់ខ្ញុំបន្តិចដើមបាយក្តាំងនឹងរៀងយ៉ាងម៉េចផ្លែយ៉ាងម៉េចផ្កាយ៉ាងម៉េចតាមពិតដើមបាយក្តាំងវាស្រួលទេដុះតែនៅក្រោមដើមស្វាយនៅមុខផ្ទះយើងនឹងក៏មានដើមបាយក្តាំងដែរចឹងមិនអីទេខ្ញុំនឹងវិភាគម្ដងមួយជូននេះណាឥឡូវនេះយើងមើលដើមកញ្ជើបាយដាច់យើងហេតុអីបានគេដាក់ឈ្មោះដើមកញ្ជើបាយដាច់បុរាណខ្មែរយើងបកកែដាក់ឈ្មោះដើមឈើតាមពិតដើមឈើទាំងអស់កើតមកគ្មានឈ្មោះទេ no name អត់មានឈ្មោះទេយើងកើតមកតតែលាញ់មានឈ្មោះពីណាប៉ុន្តែម្ដាយឪពុកយើងដាក់ឈ្មោះឲ្យទេតាមែនទេបាទហើយតែដើមឈើទាំងអស់ដើមមកមានដាក់ឈ្មោះណាចុះមានគេដាក់ឈ្មោះផ្លែភ្នៅដើមកញ្ជើបាយដាច់ដើមកតុយកប្រុកដើមកទួតអីសួរអ្នកណាដែលដាក់ឈ្មោះឈើខ្លះមាននៅស្រុកខ្មែរតែគ្មាននៅប្រទេសក្រៅឈើខ្លះមាននៅប្រទេសក្រៅតែគ្មាននៅស្រុកខ្មែរទេអញ្ចឹងការដាក់ឈ្មោះហ្នឹងពេលខ្លះគឺយើងអត់អាចដាក់ឈ្មោះបានយើងបកប្រែចេញពីភាសាគេមកក៏ថាបានដែរបាទទេវាជាគេហៅថា global ជាសកលមួយដែលវាមានការផ្លាស់ប្ដូរជាធម្មតាទៅវិញទៅមកប៉ុន្តែវាមិនអីទេអញ្ចឹងដើមកញ្ជើបាយដាច់នេះគឺជាប្រភេទចលព្រឹកទេណាដែលមានកម្ពស់ចន្លោះពី2ទៅ6ម៉ែត្រដែលមានបន្លាត្រង់ស្រួចវែងណាមានប្រហែលជា2មីលីម៉ែត្រទេបន្លាណាបន្លា2មីលីម៉ែត្រទេស្រួចវែងចំពោះស្លឹកគឺមានពណ៌បៃតងចាស់ពណ៌បៃតងចាស់និងពណ៌បៃតងជ័យខុសគ្នាសម្រាប់អ្នកសិក្សាដឹងថាតើពណ៌បៃតងចាស់វាអាចផ្ដល់ផលប្រយោជន៍អ្វីខ្លះហើយចំពោះពណ៌បៃតងខ្ចីហ្នឹងគឺវាបានផ្ដល់ផលប្រយោជន៍ខ្លះសម្រាប់ភ្នែកជាពិសេសភ្នែករបស់យើងមើលទៅកន្លែងសាលារៀនឬក៏កន្លែងរាំងកសាលមួយដែលគេតាំងហ្នឹងគឺសិតតែមានអត្ថប្រយោជន៍ដែលមានបញ្ហាភ្នែកហ្នឹងគេមានក្បួនមកគេអញ្ចឹងសម្រាប់ស្លឹកហ្នឹងគឺមានពណ៌បៃតងចាស់មានរាងពងក្រពើទ្រវែងនៅចុងស្លឹកស្រួចដូចបន្លាមានប្រវែងចន្លោះពី10ទៅ20សង់ទីម៉ែត្រដែលមានទទឹងចន្លោះពី5ទៅ7សង់ទីម៉ែត្រគឺវាមិនធំក៏មិនតូចដែរសមល្មមទេដែលឡែកសម្រាប់ការគឺផ្កាខាងក្រៅពណ៌សបាទនៅខាងក្នុងគឺពណ៌ឈាមជ្រូកមានផ្កាសន្ទាប់មានផ្កាសន្ទាប់វាណាខាងក្រៅពណ៌សខាងក្នុងពណ៌ឈាមជ្រូកចេញតាមប្រគៀបស្លឹកឬក៏ចុងមែកប្រគៀបស្លឹកយើងដឹងថាកាលណាមេឈើដុះមកវាមានប្រគៀបវាចេញមកអញ្ចឹងផ្កាហ្នឹងវាដុះតាមចន្លោះហ្នឹងចន្លោះហ្នឹងចំពោះផ្លែវិញគឺរាងដូចពងមាន់ទទឹងចន្លោះពី2ទៅ3សង់ទីម៉ែត្រណាប្រវែងចន្លោះពី3ទៅ4សង់ទីម៉ែត្រនេះមានគ្រាប់ច្រើនផ្លែមានគ្រាប់ផ្លែថ្កូវមានគ្រាប់ឯងផ្លែថ្កូវដូចជាមានណាគ្រូដូចជាមានហើយចុះផ្លែអសត់របស់យើងហ្នឹងផ្លែភ្នៅមានគ្រាប់ឯងមានផ្លែភ្នៅមានគ្រាប់អញ្ចឹងដូចគ្នាណាគឺមានគ្រាប់នៅខាងក្នុងច្រើនចំណែកកន្លែងដាំដុះគឺដុះដោយខ្លួនឯងទេនឹងយកបើសិនជាយើងអាចដាំក៏ដាំបានដែរបើមានអត្ថប្រយោជន៍សម្រាប់ខ្លួនយើងច្រើនគឺយើងអាចដាំបានតែបើយើងចង់ដាំដុះគឺយើងអាចត្រូវប្រើគ្រាប់ណាយើងអាចប្រើគ្រាប់សម្រាប់ដាំដុះប៉ុន្តែរុក្ខជាតិរបៀបនេះគឺដុះដោយកម្រដែរมันមានច្រើនបើមិនមានច្រើនអីប្រហែលទេហើយយើងអាចប្រមូលទិន្នផលរៀងរាល់រដូវប្រាំងណាចំពោះការប្រើប្រាស់គឺប្រើដើមឬនឹងគ្រាប់អញ្ចឹងឃើញរុក្ខជាតិខ្លះគេឲ្យប្រើតែប៉ុណ្្នឹងណាប្រើដើមឬនឹងគ្រាប់ហើយប្រើខុសពីហ្នឹងខុសហើយដូចរុក្ខជាតិហ្នឹងគេឲ្យប្រើដើមក៏បានឬក៏បានគ្រាប់ក៏បានតែយើងយកស្លឹកមកប្រើបានអត់បានទេបើតាមក្បួនបុរាណខ្មែរបើយើងនិយាយមែនតើទៅមុននឹងតែកាប់រុក្ខជាតិណាមួយដើមសម្រាប់មកធ្វើឱសថទី1គឺត្រូវមើលពេលវេលាទៀតថាដើមស្នាយចុះដើមស្នាយគឺជាថ្នាំដែលអាចព្យាបាលជំងឺឈឺធ្មេញឈាមរាក់ស៊ីធ្មេញអីបានប៉ុន្តែដើមស្នាយអាចធ្វើឲ្យមនុស្សមានស្បែកគង់បាននិយាយអញ្ចឹងតាមកញ្ចក់ទូអ្នកខ្លះអត់ជឿថាលោកគ្រូវ៉ាន់ឡនចេះតែនិយាយសម័យនោះមានអ្នកស្បែកគង់ណាមានណាតិចច្រឡំថាមានអ្នកស្បែកគង់ផ្សំថ្នាំ7មុខស្បែកគង់កាប់មិនមុតទេកុំច្រឡំឲ្យសោះប៉ុន្តែគ្រាន់តែមនុស្សហ៊ានឬមិនហ៊ានតែប៉ុណ្្នឹងឯងអញ្ចឹងដើមស្នាយក៏ជាប្រភេទថ្នាំដែលកាប់មិនមុតដែរបាទអញ្ចឹងបើគេឲ្យប្រើដើមគឺយើងត្រូវប្រើដើមប្រើឬក៏ត្រូវប្រើឬប្រើស្លឹកក៏ត្រូវប្រើស្លឹកហើយសូទាំងអស់ហ្នឹងបុរាណខ្មែរយើងនិយាយលេងមែនទេមែនទេមានចងក្រងមានតាំងពីសត្រាស្លឹករឹតណាมันអាចនិយាយលេងសើចអីបានទេអញ្ចឹងយើងមើលមកការមកព្យាបាលវិញតើដើមព្យាបាលយ៉ាងម៉េចដើមគឺព្យាបាលជំងឺរលាកតោងសួតណារលាកចុងច្រមុះរលាកក្តោងច្រមុះបាទផ្សំជាមួយនឹងថ្នាំផ្សេងទៀតនេះជាយើងអាចអ្នកខ្លះគាត់យកទៅមូធ្វើជាបារី
bà rấy kinh từ xa ô sấy kia vô từ xóm vía hơi mù thôi gì bà rấy hết cạp xóm từ gì bà rấy được miềnประมาณ mốc mớ miền sờ bọ cơ miền cà cơ miền sặc cơ miền đàm snai đấy miền say tiệt miền tràn mốc đó vô xóm thôi chỉ tham rư đâu chỉ mỏ nấng cứ vô từ bơ thôi được bà rấyวันนี้สำหรับខ្ញុំជាគ្រូសិទ្ធិបុរាណដែរខ្ញុំគិតថាអត់តែខ្ញុំឲ្យធ្វើចឹងទេណែសម្រាប់ឬដូរចំហឬក៏ដោះសាច់ចំហហ្នឹងគឺស្រួលជាបាលទេយើងជាបាល40ថ្ងៃណាយើងប្រើថ្នាំដាំហូបទៅហើយប្រើថ្នាំសូនណាយើងសូនបើថ្នាំប្រើអញ្ចឹងទៅអញ្ចឹងសម្រាប់ការព្យាបាលគឺអញ្ចឹងចំពោះឬគឺបញ្ចុះទឹកនោមឬក៏មានជាតិផ្សះរលាកតងសួតឬក៏ឈឺក្បាលអ្នកដែលមានបញ្ហាទឹកនោមឧទាហរណ៍ឥឡូវយើងទៅឲ្យគេជួសឈាមមើលយើងពិនិត្យមើលស្រាប់មានបញ្ហាមុខងារតម្រងនោមរបស់យើងមុខងារតម្រងនោមហ្នឹងគឺទៅអត់បានហ្មងគឺនោមអាការអញ្ចឹងយើងអាចប្រើរឹសដើម្បីបញ្ចុះទឹកនោមបានប៉ុន្តែសួរប្រើមួយមុខនឹងបានអត់អត់បានទេអាហ្នឹងប្រើរឹសកញ្ជើបាយដាច់ហ្នឹងផងប្រើដើមម្សៅស្រុកដើមម្សៅព្រៃអំពៅខ្មៅអំពៅសប្រើដើមសម្រក់ប្រើសម្បកពោតប្រើស្នូលពោតប្រើស្លឹកសរសៃបើនិយាយរៀបរាប់ទៅ27មុខនោះអ្នកដែលមានបញ្ហានោមមិនចេញ27មុខខ្ញុំនិយាយចឹងមានអ្នកខ្លះអង្គុយតាមកញ្ចក់មុខកញ្ចក់ទូទៅអង្គុយយកប៊ិចសរសេរបាននិយាយអញ្ចឹងព្រោះកាលដែលយើងនិយាយតាមវិទ្យុគាត់សរសេរឲ្យគាត់ទេមកសួរយើងភ្លាមម្ដងលោកគ្រូអើយសប្បាយចិត្តបានលោកគ្រូជំរាបជូនគាត់ថាគាត់បានរុក្ខជាតិខ្លះខ្ញុំអត់លាក់ទេអ្នកខ្ញុំមិនចេះលាក់ទេខ្ញុំផ្សំខ្ញុំនិយាយត្រង់ទៅត្រង់មកគឺឲ្យលោកអ្នកចេះទាំងអស់គ្នាកុំឲ្យដូចខ្មែរយើងពីដើមថាគ្រូចេះ100បរៀនសិស្សបានតែ70ទេគាត់ងាប់បាត់ទៅគ្រូចំនួនក្រោយចេះ70បរៀនសិស្សចំនួនក្រោយ60បាត់10ទៀតក្រោយមកទៀតគ្រូក្រោយបរៀន30យូរអស់អាលីងក្បួនបាទអញ្ចឹងខ្ញុំគ្រូវ៉ាន់ឡតអត់លះអ្នកណាចង់ចេះចង់ហ្នឹងខ្ញុំបរៀនមែនខ្ញុំបរៀនតខ្ទេចហើយគាត់គិតថាលោកគ្រូវ៉ាន់ឡតបរៀនអញ្ចឹងតិចពិបាកឆ្នាំងបាយរបស់គ្រូវ៉ាន់ឡតរលំណាស់ត្រូវគេនេះមែនគ្រូវ៉ាន់ឡតហ្នឹងមានតែសុទ្ធបុរាណណាគ្រូវ៉ាន់ឡតមានរោងចក្រផលិតតែសុខភាពគ្រូវ៉ាន់ឡតហ្នឹងមានសាលាផ្ទាល់ខ្លួនដល់3 4ទៀតខ្វះទេក្រុមហ៊ុនគ្រូវ៉ាន់ឡតនៅស៊ីច្រើនណាតែលោកគ្រូវ៉ាន់ឡតមានចេតនាមួយចង់បង្ហាញឲ្យអសត់កម្ពុជាហ្នឹងវាមានកំណើតឡើងកុំឲ្យអសត់បុរាណខ្មែរយើងបើប្រៀបជាមួយអសត់បុរាណចិនអសត់ថៃអសត់វៀតណាមប្រៀបអត់បានផងប្រៀបអត់បានប្រៀបអត់ចេញដោយសារខ្មែរយើងអត់យល់អត់ចាប់អារម្មណ៍អត់ធ្វើហើយម្យ៉ាងទៀតជំនឿយើងកាន់តែបាត់បង់ទៅខ្ញុំសុខចិត្តចេញមុខធ្វើខ្លួនឯងមុនគេឥឡូវចាំមើលបន្តិចទៀតមានអ្នកចេញមុខតាមដែរអញ្ចឹងណាអញ្ចឹងអត់បញ្ហាទេអញ្ចឹងសម្រាប់ផ្លែគឺទុំហូបបានតែមានក្លិនក្រអូបផ្លែណាគឺយើងអាចហូបបានចំពោះផ្លែទុំអញ្ចឹងយើងអាចយកទៅប្រើជាមួយនឹងដើមរុក្ខជាតិដទៃទៀតផ្សេងទៀតបានកន្លែងខ្លះគឺត្រូវលាយស្រាកន្លែងខ្លះត្រូវដាំទឹកហូបកន្លែងខ្លះត្រូវសម្ងួតឲ្យបុកសូនជាគ្រាប់ណាវាលាយទឹកឃ្មុំអញ្ចឹងទៅវាមានករណីច្រើនដែលយើងត្រូវធ្វើរបស់វាអញ្ចឹងអត់ជាបញ្ហាទេដោយសារពេលវេលាយើងចេះត្រឹមកើតទៅមុខយើងសូមឲ្យសហការីជំរាបជូនអាស័យដ្ឋាននិងលេខទូរស័ព្ទអ្នកដកថងកម្មវិធីប៉ុន្តែយើងសូមជំរាបជូនផងដែរថាតែសុខភាពផ្លែភ្នៅរបស់លោកគ្រូសុទ្ធបុរាណវ៉ាន់ឡននេះគឺផលិតចេញហើយយើងអាចអនុញ្ញាតឲ្យយកទៅលក់ដុំក៏បានលក់រាយក៏បានដែរគឺមកជួបខ្ញុំផ្ទាល់បាទតែម្ដងជាស្នាដៃកូនខ្មែរយើងពិតដែលខ្ញុំផលិតចេញដោយរូបមន្តចំនួន4មុខផ្សំនៅសល់តែ1មុខទេដើម្បីជួយទ្រទ្រង់ដល់សុខភាពយើងគុំគិតតំណំចូលមកយើងគិតផលិតខ្លួនយើងខ្លះមើលរុក្ខជាតិយើងច្រើនហ្នឹងមិនអញ្ចឹងហ៎បាទអញ្ចឹងសូមអរគុណបាទអរគុណច្រើនសម្រាប់លោកគ្រូដែលបានធ្វើការបកស្រាយក៏ដូចជាវិភាគជូននៅរុក្ខជាតិយ៉ាងលម្អិតអំពីគុណប្រយោជន៍នៃរុក្ខជាតិតើអាចយកផ្សំចេញជាឱសថបុរាណអ្វីខ្លះហើយព្យាបាលជំងឺអ្វីខ្លះអញ្ចឹងទូរទស្សនិកជននៅវគ្គបន្តនឹងបានទទួលជ្រាបជ្រាបដឹងជាបន្តពីដើមរុក្ខជាតិមួយចំនួនទៀតហើយកម្មវិធីរុក្ខជាតិឱសថកម្ពុជាមុននឹងសម្រាប់ក៏សូមថ្លែងអំណរអគុណទៅដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីគឺឱសថបុរាណសញ្ញាភ្នំទ្រទ្រង់ហើយនឹងតែសុខភាពផ្លែភ្នៅលោកអ្នកមានបញ្ហាសុខភាពរស់រានទំនាក់ទំនងមកកាន់លោកគ្រូវ៉ាន់ឡនដែលជាលោកគ្រូនៃឱសថបុរាណសញ្ញាភ្នំទ្រទ្រង់លោកអ្នកដែលមិនមានជំងឺក៏ដោយហើយចង់បានសុខភាពល្អក៏អាចអញ្ជើញយកផ្លែភ្នៅនេះយកទៅទទួលទានដើម្បីជំនួយឲ្យសុខភាពកាន់តែល្អកម្មវិធីឱសថរុក្ខជាតិកម្ពុជាសូមសម្រាប់បន្តិចជួបនឹងម្ចាស់ឧបត្ថម្ភនៃកម្មវិធី
បាទអរគុណទូរទស្សនិកជនជាទីគោរពរាប់អានសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធីរុក្ខជាតិឱសថកម្ពុជាដែលកម្មវិធីរបស់យើងដំណើរការមកបានអាស្រ័យដោយមានការឧបត្ថម្ភជាពិសេសពីឱសថបុរាណសញ្ញាភ្នំទ្រទ្រង់ហើយនឹងតែសុខភាពផ្លែភ្នៅដែលមានលោកគ្រូវ៉ាន់ឡនផ្ទាល់គឺជាលោកគ្រូផ្សំឱសថហើយនឹងជាលោកគ្រូដែលផ្សំនៅតែសុខភាពផ្លែភ្នៅនេះផងដែរអរគុណឥឡូវកុំឲ្យខាត់ពេលវេលាយូរក៏សូមប្រកួតទូនីតិជាបន្តទៅកាន់លោកគ្រូដើម្បីនឹងធ្វើការជំរាបជូនអំពីរុក្ខជាតិមួយចំនួនជូនទៅដល់ទូរទស្សនិកជនជាបន្តបាទសូមជើញលោកគ្រូបាទសូមអរគុណមុននឹងខ្ញុំជំរាបជូននៅរុក្ខជាតិជាបន្តទៀតយើងខ្ញុំក៏សូមជំរាបជូនទូរទស្សនិកជនពុកម៉ែបងប្អូនថាតែសុខភាពផ្លែភ្នៅនេះគឺខ្ញុំខិតខំណាស់តាមពិតខ្ញុំនិយាយត្រង់ទៅថារូបមន្តដែលខ្ញុំចេះច្រើនប៉ុន្តែខ្ញុំធ្វើម្ដងមួយហើយខ្ញុំសង្ឃឹមថាទាំងក្រសួងពាណិជ្ជកម្មទាំងក្រសួងសុខាភិបាលទាំងក្រសួងសិប្បកម្មនឹងឲ្យតម្លៃហើយនឹងជួយជ្រោមជ្រែងឲ្យកម្មវិធីនេះដំណើរការទៅបានជាពិសេសគឺជាកេរដំណែលរបស់ជាតិយើងពីព្រោះការអភិវឌ្ឍជាតិមួយរីកចម្រើនទៅបានយើងមិនពឹងផ្អែកទៅលើការនាំចូលទាំងស្រុងនោះទេបាទផលិតផលនៅក្នុងស្រុករបស់យើង GDP ដែលយើងកំពុងតែទទួលបាននេះគឺនៅមានកម្រិតហើយបើយើងប្រៀបធៀបទៅបណ្ដាប្រទេសនានានៅក្នុងតំបន់អាស៊ានទាំងមូលដែលសមាហរណកម្មនឹងចាប់ផ្ដើមមកដល់ពេលឆាប់នេះគឺអាចនឹងជួបបញ្ហាច្រើនណាស់សម្រាប់ខ្មែរយើងដូច្នេះក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបដែលមានឱកាសមានវាសនាភ័ព្វព្រេងសំណាងបានកើតនៅលើទឹកដីខ្មែរយើងហើយបានសិក្សាផ្នែកឱសថនេះបានចេះចាំច្រើនគួរសមយើងនឹងខិតខំប្រម៉ែប្រមូលរុក្ខជាតិទាំងអស់នេះមកចងក្រងមកផលិតហើយឥឡូវនេះជំហានដំបូងគឺខ្ញុំផលិតតែសុខភាពផ្លែភ្នៅតែម្ដងបាទហើយខ្ញុំសូមបញ្ជាក់ជូនថាតែសុខភាពផ្លែភ្នៅនេះគឺខ្ញុំអនុញ្ញាតឲ្យចរាចរណ៍ទូទាំងប្រទេសហើយអាចនឹងនាំចេញព្រោះខ្ញុំនឹងកែច្នៃវាឲ្យបានស្អាតហើយទទួលខ្ញុំនឹងរៀបចំសុំសញ្ញាបត្រផ្សេងដូចជា GMP ក្តីដូចជា ISO ក្តីដូចសញ្ញាបត្រផ្សេងដែលត្រូវបានទទួលស្គាល់ជាសកលនៅលើពិភពលោកខ្ញុំនឹងខិតខំអស់ពីលទ្ធភាពរបស់ខ្ញុំដោយឡែកសម្រាប់ឱសថបុរាណក៏ដូចគ្នាខ្ញុំមិនពេលខ្លះពុកម៉ែបងប្អូនយើងមកជួបខ្ញុំយកឱសថទៅព្យាបាលអត់ស្លាកសញ្ញាខ្ញុំអត់ឲ្យស្លាកសញ្ញាទៅមូលហេតុអីព្រោះជំងឺខ្លះត្រូវប្រើឱសថរស់មិនមែនឱសថស្លាប់ទេខ្ញុំត្រូវការកាត់ដើមឈើមកលៀមអញ្ចឹងអត់អាចដាក់ស្លាកសញ្ញាបានទេអញ្ចឹងអត់ប្រកាន់ទេព្រោះឱសថបុរាណពិបាកណាស់វាកម្មិចកម្មើមនិយាយឲ្យអស់ទៅថាវាចកិច្ចចកុចអ្នកខ្លះអត់យល់ដូចជំងឺខ្លះដូចជំងឺទាញទឹកអីមិនមែនជាប្រើរុក្ខជាតិងាប់ណាបានលេងប្រើចុះនេះបូកមួយដូងទុំអញ្ចឹងយកដូងទុំទៅកោសផ្អើលពេញផ្ទះអញ្ចឹងទៅពេលខ្លះលោកគ្រូពេទ្យសោកគាត់ថាលោកគ្រូឱសថបុរាណអញ្ចឹងកម្មិចកម្មើមប្រើរូបមន្តអីអញ្ចឹងយកមកពេទ្យទៅស៊ីមកបូមចេញរាប់អាទិត្យបូមអត់ជាដល់ពេលគ្រូឱសថបុរាណយកទៅដាក់ថ្នាំទៅមួយកែវទៅរៀកព្រុសហ្មងវារស់បាត់ហើយមានអីប៉ុន្តែគ្រូឱសថបុរាណមិនអាចអួតបានទេយើងនិយាយមានគុណធម៌ទី1ទី2យើងត្រូវតែគោរពនៅក្រមសីលធម៌របស់ឱសថបុរាណដូចគ្នាប៉ុន្តែខ្ញុំអត់វាយតម្លៃទេអត់វាយតម្លៃទៅលើជនណាក៏ដោយបុគ្គលណាក៏ដោយជាផ្នែកវិទ្យាសាស្ត្រក៏ដោយជាផ្នែកបុរាណក៏ដោយផ្នែកវិទ្យាសាស្ត្រគួរសិក្សាស្រាវជ្រាវបន្តតែផ្នែកបុរាណគួរអភិរក្សបើសិនជាយើងខ្វះអភិរក្សក៏គ្មានការសិក្សាតែបើគ្មានការសិក្សាក៏គ្មានបែបផែននៃការអភិរក្សដែរដូច្នេះនេះជាគំនិតដែលយើងខ្ញុំសូមឲ្យសង្គមយើងទាំងមូលទទួលស្គាល់ជាពិសេសក្រសួងពាណិជ្ជកម្មដែលជាឪពុកម្ដាយរបស់ពាណិជ្ជករក្រសួងសុខាភិបាលដែលជាសេនាធិការផ្ទាល់របស់រដ្ឋជាឪពុកម្ដាយរបស់អ្នកដែលសិក្សាទាំងអស់អ្នកក្រសួងសិប្បកម្មដែលជាឪពុកម្ដាយរបស់អ្នកបង្កើតសិប្បកម្មនានាជាសិប្បករអញ្ចឹងជួយទាំងអស់គ្នាជុំជ្រែងឡើងហើយខុសបច្ចេកទេសអីយ៉ាងណាគឺយើងណែនាំគ្នាយើងកុំហាឡើងបិទទ្វារខុសបច្ចេកទេសបិទទ្វារយើងកុំនិយាយអញ្ចឹងយើងនិយាយឡើងណែនាំឥឡូវនេះឯងខុសបច្ចេកទេសត្រូវនេះណែនាំបន្តិចមកយើងណែនាំយើងទទួលជារបាយការណ៍ជាស្អីយើងទទួលសិក្សាបន្តទៀតកុំឲ្យតែមានបញ្ហាបិទទ្វារមានបញ្ហាបិទទ្វារមិនមែនជាតែបិទបានណាបិទទៅវាបញ្ហាច្រើនណាស់បញ្ហាសេដ្ឋកិច្ចបញ្ហាអីគ្រប់បែបសពយ៉ាងវាជារឿងមួយដ៏ស្មុគស្មាញអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនយើងជ្រាបចំពោះបញ្ហានេះឥឡូវយើងនឹងលើកយកអង្កោលនេះគឺប្រហែលជាមានទូរទស្សនិកជនមួយចំនួនជាពិសេសអ្នករស់នៅតាមតំបន់ជួរភ្នំដោយមណ្ឌលគិរីរតនគិរីស្ទឹងត្រែងកញ្ចេះព្រះវិហារកំពង់ធំនៃស៊ីមរៀបអីហ្នឹងអាចដឹងថាអង្កោលហ្នឹងវាយ៉ាងម៉េចប៉ុន្តែសម្រាប់អ្នកដែលរស់នៅក្រុងពេញអត់ចេះទេ
ដើមកោលដឹងនេះទេឲ្យក្មេងថ្នាក់ទី12ទៅតែងសេចក្តីពីដើមកោលឥឡូវពិបាកធ្លាក់មកប្រទេសឥឡូវហើយអញ្ចឹងអត់ចេញទេអញ្ចឹងវាចង់បាត់បង់ហើយអញ្ចឹងដើមកោលនេះគឺជាប្រភេទរុក្ខជាតិឈើទេជាមធ្យមមានកម្ពស់ចាប់ពី10ទៅ20ម៉ែត្រខ្ពស់ដើមឈើវាប្រភេទឈើអញ្ចឹងវាមានអញ្ចឹងរុក្ខជាតិវាគេចែកណាលោកគេចែកវាមានប្រភេទចលព្រឹកវាមានប្រភេទឈើវាមានប្រភេទវល្លិវាមានប្រភេទខុសគ្នាអញ្ចឹងអ្នកខ្លះក៏អត់យល់ទេប្រភេទហ្នឹងធ្វើគ្រូអសត់បារាណអីហ្នឹងអត់យល់កាប់ដើមឈើមួយមេឃយកមកផ្សាយយកទៅលក់ឲ្យគេដែរហ្នឹងវាចិត្តទៅរឿងខុសហើយហ្នឹងប្រភេទឈើចំពោះស្លឹកគឺដុះឆ្លាស់តងនេះរៀនមានពងក្រពើរៀងរាវពីគុលណាមានក្រាស់រៀងក្រាស់ស្វិតមានធ្មេញរណាប្រវែងបណ្ដោយពី12ទៅ20សង់ទីម៉ែត្រនិងទទឹងពី6ទៅ12សង់ទីម៉ែត្រដូចគ្នាចំពោះផ្កាគឺអត់មានតងផ្កាអត់តងណាឥឡូវយើងចំណាំមើលទៅមូលហេតុអីបានផ្កាអត់តងមានត្របកណាមានផ្កាពណ៌សបៃតងតិចតិចលាយពណ៌ផ្កាឈូកណាផ្កាឈូកនេះមិនច្រើនតិចតិចដែរតែមានកេសសវានឹងវែងជាត្រួយសរសៃច្រើនណាមានពណ៌សស្មុកស្មាញដែរចំពោះរុក្ខជាតិមួយប្រភេទនេះណាមានគុលវាពណ៌សពណ៌ខ្មៅពណ៌សលាយខ្មៅតិចអញ្ចឹងណាអញ្ចឹងចំពោះដើមកោលហ្នឹងគឺរាងស្មុកស្មាញទេប៉ុន្តែមានអ្នកខ្លះយកអង្កោលទៅដោះអំពើតែខ្ញុំនិយាយពីពាក្យថាអំពើអ្នកខ្លះគាត់ច្រឡំគាត់យល់ថាមានសំណួរមួយការសួរខ្ញុំនៅទូទស្សន៍មួយនោះគាត់ថាលោកគ្រូលើលោកនេះពិតជាមានអំពើមែនអត់មានអំពើកុំយល់ច្រឡំនៅលើពិភពលោកនេះគឺមានអំពើមិនអត់មានទេប្រទេសណាក៏គេមានតែអំពើទាំងនោះប៉ុន្តែគាត់ថាការដោះរបៀបដាក់ហ្នឹងវាខុសគ្នាតែប៉ុណ្្នឹងទេតែកុំភ័យបាច់ភ័យទេណាចំពោះផ្លែមានមូលណាផ្លែមូលមានរោមតិចផ្លែអង្កោលមានរោមប៉ុន្តែផ្លែក្រូចមានរោមទេផ្លែក្រូចអត់ផងអត់មានរោមទេណាប្រយ័ត្នឆ្លើយខុសហ្នឹងផ្លែក្រូចមានរោមដែរចប់បាទហើយក៏មានមានក្របវានៅក្នុងផ្លែហ្នឹងគឺមានក្របកន្លែងដាំដុះគឺយើងអាចជួបប្រទះនៅតំបន់ខ្ពង់រាបឬក៏ព្រៃរបោះអាហ្នឹងបើយើងចង់ដាំដូចជាពិបាកដែរតាមភូមិរបស់យើងព្រោះពេលជំនឿខ្លះគេអត់ឲ្យមានដើមកោលផ្លែផ្ទះទេពីព្រោះដើមហ្នឹងកាលណាដុះទៅអាចគេថាមានព្រាយកតូនឃីវព្រាយក្បាល8ឯនៅអញ្ចឹងណាតែដើមកោលនេះ1អាដែងដើមសំរោងនេះ3ដើមជ្រៃនេះ4គឺគេឲ្យដុះក្បែរផ្ទះអាហ្នឹងតាមបុរាណណាខ្ញុំមិនមែនជាអ្នកប្រាប់ទេតាមបុរាណដើមឈើទាំងអស់ហ្នឹងវាមានព្រាយនៅអញ្ចឹងអាហ្នឹងគ្រាន់តែប្រាប់តាមបែបនៃបុរាណទេចំពោះការប្រើវិញគឺប្រើស្លឹកក៏បានសម្បកក៏បានដើមក៏បានផ្កាក៏បានក្របក៏បានផ្លែក៏បានអត់បញ្ហាអញ្ចឹងប៉ុន្តែក៏វាមានទូនាទីខុសគ្នាដែរសម្រាប់អង្កោលហ្នឹងណាស្លឹកនិងសម្បកដើមគឺយើងប្រមូលបាននៅគ្រប់រដូវទេតែរសជាតិគឺយ៉ាងល្វីងចត់បាទល្វីងចុងមាត់បន្តិចហើយវាមានចត់ណាវាអត់ជាបញ្ហាទេបាទហើយសម្រាប់ការព្យាបាលគឺអង្កោលនេះគឺយើងអាចប្រើស្លឹកសម្រាប់ការព្យាបាលដំបៅឬក៏បោសណាសម្បកដងដើមគឺអាចព្យាបាលពុះចឹកថ្នាំផ្សះធ្លាស់ក្រិចរសេះរសោះធ្លាក់សសម្រាប់ស្ត្រីដែលមានបញ្ហាធ្លាក់សផ្សះទូទៅនេះចំពោះស្ត្រីយើងដែលមានបញ្ហារោគស្ត្រីហ្នឹងគឺអាចប្រើដើមកោលនឹងបានដែលយើងធ្លាប់ជួបប្រទះកន្លងមកដោយឡែកផ្កាគឺជាថ្នាំកម្លាំងទេណាសម្រាប់ស្ត្រីឆ្លងទន្លេរួចដែលផ្ដាសាយក្អកធ្លាក់ឈាមឯជាដើមហ្នឹងគឺគាត់ត្រូវការបើកម្លាំងជាពិសេសដែលគាត់ឆ្លងទន្លេហើយស្ត្រីស្រុកស្រែយើងគឺគាត់ត្រូវការបំបើកូនដោយដោះអញ្ចឹងក៏អត់មានទឹកដោះហ្នឹងគឺគាត់អាចប្រើបានចំពោះគ្រាប់គឺព្យាបាលពឹសនៅចំពោះផ្លែគឺជួយរំលាយអាហារអ្នកដែលមានបញ្ហាហូបបាយទៅអត់បានរំលាយអាហារនឹងដល់ល្អដែលធ្វើឲ្យខ្លួននឹងមិនមានសេចក្តីសុខនៅក្នុងរាងកាយរសេះរសោះឬក៏ឆ្អល់ចុកប្រមូលនេះហ្នឹងគឺយើងអាចប្រើទៅបានក៏ប៉ុន្តែដូចខ្ញុំបានជំរាបជូនចឹងថាជាទូទៅគឺត្រូវការប្រើក្នុងលក្ខខណ្ឌផ្សំបាទនេះមិនអាចប្រើតែមួយប៉ុន្តែសម្រាប់កាពះយើងអត់អាចទៅលាយជាមួយស្រាហូបអីបានទេបើកាលណាយើងលាយជាមួយស្រាគឺបញ្ហាកាពះហ្នឹងគឺកាន់តែធ្ងន់ធ្ងរទៅហើយអត់មានធូរស្រាលបានទេដោយឡែកសម្រាប់ស្ត្រីក៏ដូចគ្នាដែរស្ត្រីយើងមានបញ្ហារោគស្ត្រីគឺយើងមិនមែនផ្សំតែដើមកោលទេវាមានរុក្ខជាតិដែលផ្សំហ្នឹងគឺច្រើនមុខបន្តទៅទៀតអញ្ចឹងងាកមកវិញសំណួរសួរថាតើដើមកោលបច្ចុប្បន្ននេះមានច្រើនដែរទេទូទាំងប្រទេសចម្លើយមកថាมันមានច្រើនទេដោយសារតំបន់មួយចំនួនត្រូវបានរុករានទន្ទ្រានយកដីដែលជាពិសេសគឺនៅតំបន់ជួរភ្នំតំបន់ខ្ពង់រាបបើមានអ្នកស្គាល់ដើមកោលហ្នឹងទៅពេលដែលគាត់កាប់ឈើកាប់ព្រៃឆ្កាយកដីហ្នឹងទៅគាត់អធិស្ឋានឲ្យដើមកោលហ្នឹងទុកមួយដើមដុះនៅក្បាលដំបូកហ្នឹងទៅដុះនឹងដង
ở đây nâng chỉ ca một quan tới còn lo đây của Canada Việt đạch bùi tới cứ ọt miền này xóm tới chỉ ở sót tê họ ngay không niêm chỉ kêu sót bờ rán cứ thấy khai tại đạch bùi đâm rồi cái chiết trong nâng đấy nè cả đạch bùi tới xóm mình na lấy đôi bờ rán khai dương bị đám kêu xóm thắm prao chăng sạch lấy từ ban Apiria hay mình vô chăng sạch làm prao ban tầm rút miền Pành Hà cái đằng điệt nè chăng tinh sành là đánh chlu chỉ cùng kha chăng tầm hay vô mà prao chỉ tham để chẹn nè miền Pành Hà nè hay vô tham mình tự đâu cho lại lắc cái đằng cái đó kêu sắt bờ rán chui đồ ở đây sạt hàng khoát ở hướng bên tây và tây cái đằng chặt kêu sắt bờ rán điệt lấy đừng nó sao đâu có chết đấy nhưng chui thay xa này bà chui thế thôi mày tới kêu sắt bờ rán đâu có chết đấy chẳng cái này chẳng về lại dân có bàn kỹ hỏi trong một tuần tí chun đó sạ cả đây đầm bầy prap chỉ miệp chun là xây than nâng lấy tủ sáp sắt bờ rán nhà nôm trổ trống hay nâng tai sọc của việc lại pneu hay dân trong bất chi miền sòng khumอย่างmột mom thà tầm ná caในการผลิตtai sọc của việc lại pneu ní nâng mình chuốc ốp sạไว้ai đừng pa poដល់យើងខ្ញុំនៅឡើយយើងគិតថានឹងដំណើរការជារៀងរហូតតទៅដើម្បីជាគុណប្រយោជន៍សម្រាប់កិត្តិយសរបស់ជាតិយើងផងដើម្បីលើកស្ទួយសេដ្ឋកិច្ចជាតិរបស់យើងផងដើម្បីលើកកម្ពស់នៃសុខុមាលភាពរបស់ប្រជាជនយើងផងដើម្បីកាត់បន្ថយការនាំចូលនៃការនាំចូលនឹងច្រើនដោយបច្ចុប្បន្ននេះយើងបានដឹងថាក្រោយពេលដែលយើងបានផលិតណែជាអាហារជាតែជាសុខភាពឯច្រើននៅក្នុងប្រទេសហ្នឹងទៅឃើញថាការនាំចូលអសតផ្នែកបែបជាសាសហ្នឹងបានចុះ 15% យ៉ាងដែរអញ្ចឹងណាអញ្ចឹងយើងសង្ឃឹមថាយើងនឹងប្រើប្រាស់នៅសក្តានុពលនៅក្នុងប្រទេសជាតិកម្ពុជារបស់យើងឲ្យអស់ពីលទ្ធភាពតែម្ដងបាទអរគុណច្រើនសម្រាប់លោកគ្រូដែលបានចំណាយពេលណាមកធ្វើជាវេក្មិនបកស្រាយអំពីបញ្ហាសំណួរបងប្អូនសាកសួរអំពីរុក្ខជាតិក៏ដូចជាបានវិភាគជូនអំពីរុក្ខជាតិនីមួយៗជូនទៅដល់ទូរទស្សនិកជនឲ្យបានជ្រាបកម្មវិធីរុក្ខជាតិឱសថកម្ពុជាបានឈានចូលមកដល់ទីបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់ក៏សូមថ្លែងអំណរអគុណទៅដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីគឺឱសថបុរាណសញ្ញាភ្នំទ្រទ្រង់ហើយនឹងតែសុខភាពផ្លែភ្នៅលោកអ្នកមានបញ្ហាសុខភាពមានអាការៈសុខភាពចង់ពិគ្រោះវិភាសាឬក៏មានជំងឺប្រចាំកាយចង់ទទួលយកនៅការព្យាបាលពីលោកគ្រូផ្ទាល់ហើយការព្យាបាលនោះគឺយើងព្យាបាលតាមលក្ខណៈនៃឱសថបុរាណថ្នាំខ្មែរអាចអញ្ជើញទំនាក់ទំនងមកកាន់អាសយដ្ឋានដែលខ្ញុំនឹងជំរាបជូននាពេលបន្តិចទៀតហើយតែសុខភាពផ្លែភ្នៅលោកអ្នកដែលចង់បានសុខភាពឲ្យល្អអាចអញ្ជើញទទួលទានសម្រាប់តែផ្លែភ្នៅនេះបានសម្រាប់អាសយដ្ឋានឱសថបុរាណសញ្ញាភ្នំទ្រទ្រង់គឺនៅអគារ 2A ផ្លូវលេខ 53BT នៅភូមិក្បាលទំនប់សង្កាត់បឹងតំពុនខណ្ឌមានជ័យរាជធានីភ្នំពេញលេខទូរស័ព្ទលោកអ្នកអាចទំនាក់ទំនងមកពិភាក្សាអំពីបញ្ហាជំងឺរបស់លោកអ្នកបានឬក៏ចង់ចែកចាយបន្តនៅតែសុខភាពផ្លែភ្នៅនេះអាចទំនាក់ទំនងមកលេខទូរស័ព្ទ3ប្រព័ន្ធ3ខ្សែគឺខ្សែទី1 081លេខ4លេខ5លេខ6លេខ7លេខ8លេខ0 090លេខ4លេខ5លេខ6លេខ7លេខ8លេខ0 086លេខ4លេខ5លេខ6លេខ7លេខ8លេខ0បាទសូមថ្លែងអំណរអគុណទៅដល់ទូរទស្សនិកជនក៏សូមថ្លែងអំណរអគុណទៅដល់លោកគ្រូដែលបានចំណាយពេលដ៏មានតម្លៃមកធ្វើជាវេក្មិនបកស្រាយក៏ដូចជាវិភាគជូននៅបញ្ហារុក្ខជាតិវិភាគបញ្ហារុក្ខជាតិឲ្យលម្អិតជូនទៅដល់ទូរទស្សនិកជនកម្មវិធីរបស់យើងនឹងវិលត្រឡប់មកជួបសារជាថ្មីគឺនៅថ្ងៃច័ន្ទវេលាម៉ោង 11:30 នាទីរហូតដល់ម៉ោង 12:30 បាទរហូតដល់ម៉ោង 12 ជាបន្តសម្រាប់ពេលនេះវត្តមានខ្ញុំបាទរស្មីដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីហើយនឹងលោកគ្រូវ៉ាន់ឡនដែលជាលោកគ្រូនៃឱសថបុរាណសញ្ញាភ្នំទ្រទ្រង់ក៏សូមអរគុណសូមគោរពលា